នេះអនុផ្សេងតើនេះអនុផ្សេងតើមិនមកមានអអីឲ្យតែអអនុវាមិនទេណាអានេះអនុតើអនុប្រែថាម៉េចនេះអនុនេះអនុនឹងណាអនុប្រែថាណាអនុប្រែថាបន្ទាប់ហ្នឹងបន្ទាប់ណាប្រែថារងណាប្រែថាម៉េចទៀតតាមប្រែក្រោយណាអនុតាមតូចបន្ទាប់រងក្រោយបណ្ដោយលំដាប់ណាប្រែថាលំដាប់ក៏បានចឹងយើងត្រូវច្បាស់អនុហ្នឹងហើយអនុមិនចេះតិចណាអនុអនុវិទ្យាល័យមិនឃើញទេអនុប្រធានអនុប្រធានមានប្រែថាមិនមែនប្រធានទេណាញាតិញោមជឿឯងជឿអាចារ្យដើរបោកបញ្ឆោតមែនអាចារ្យហ្នឹងទេលើអាចារ្យដែលឃោសនាអកុសលណាលើកហេតុផលឯណាមកមកប្រៀបធៀបគិតថាអកុសលនឹងអកុសលមិនអកុសលដឹងថាមិនល្អហើយណាហើយមកប្រៀបធៀបនឹងអនេះមិនត្រូវអានេះអនុតើត្រូវបានគាត់ហ៎អានឹងត្រូវបានគាត់ណាអានឹងត្រូវបើគាត់ទៅអកុសលនឹងត្រូវបើគាត់ហើយអានឹងត្រូវបើគាត់ហើយអកុសលនឹងត្រូវបើគាត់ហើយហ្នឹងហើយហើយអអីទៀតឧទាហរណ៍អសប្បរោះអីហ្នឹងមិនមែនជាសប្បរោះហ្នឹងហ្នឹងក៏ត្រូវបើគាត់ដែរហ្នឹងវាអដូចគ្នាប្រែថាមិនអញ្ចឹងមែនប៉ុន្តែអនុហ្នឹងគឺប្រែថានេះបន្តពរងក្រោយបន្តលំដាប់ផ្សេងពីអនេះទេអញ្ចឹងកុំអីណាកំលប់អាចោលឬកំថាឃើញថាអនៅពីមុខហ្នឹងដឹងតែវាមិនល្អកំយល់បែបដូចឆ្នាំងឡើយកំយល់ខុសអញ្ចឹងឡើយបើថាប្រកាន់បែបថាអូយដឹងតែអនៅពីមុខខុសអញ្ចឹងចុះមិននិយាយថាប្រទេសខ្ញុំភិវត្តហើយទៅមិនចឹងប្រទេសខ្ញុំភិវត្តហើយប្រទេសខ្ញុំភិរៈហើយវាមិនដែលគេណាគេនិយាយភិរៈហើយភិវត្តហើយខ្លាចអាត្រឹមអហ្នឹងឯណាពួកអានេះបើយើងវេចញ៉ៃទៅបានមិនដឹងមិនចឹងណាមានប្រទេសកំពុងភិវត្តហ្មងអញ្ចឹងបានថាហៅខាងណាឃើញអ្នកដែលនិយាយអញ្ចឹងចង់តែហៅមកមួយនិយាយមួយមុខគ្នាច្បាស់មើលអខណ្ឌដើមមែនប៉ុន្តែមិនមែនអដែលមកពីអ្នកដែលថាមិនទេគឺអភិនេះឃើញអនុនេះអនុនេះតើនេះអនុហ្នឹងអនុណាពាក្យផ្សេងអញ្ចឹងទៅហើយដាក់ភិវត្តនេះគឺអភិរិយនេះពាក្យនឹងអភិបរយមិនចឹងអភិនេះមកពាក្យអភិហ្នឹងអភិហ្នឹងនេះពាក្យអភិហ្នឹងអភិដែលប្រែថាម៉េចអភិនោះក្រៃលែងអភិនេះអភិបោកនឹងរៈណារៈអូអភិប្រែថាក្រៃលែងនេះក្រៃលែងក្រៃនេះមិនចឹងក្រៃលែងក្រៃលែងអស់ចាអូក្រៃពេកណាអភិធម្មអីហ្នឹងណាណាត្រូវដែរគាត់ក្រៃពេកដូចអភិធម្មអីម៉េចអភិធម្មអភិធម្មយើងនិយាយរហូតហ្នឹងអភិធម្មគឺមកពីអភិហ្នឹងឯងមិនមកពីមិនមកពីប្រែថាមិនទេមិនមកពីអ្នកទេគឺអភិបោកនឹងធម្មៈហ្នឹងប្រែធัวដល់ក្រៃលែងហ្នឹងឯងឃើញទេអភិជនជនអ្នកមានសម្បត្តិអីចឹងទៅអភិជនឲ្យអភិវឌ្ឍឯអីទៀតហ្នឹងអភិវាមានអភិវាមានអនុវាមានអីទៀតឫគុណរឿងអនុពីមុខអនុឡោមអរេអនុឡោមបានន័យថាស្របតាមណាស្របតាមស្របតាមស្របតាមដល់បដិឡោមមិនស្របហ្នឹងឯងបដិឡោមគឺមិនស្របណាអនុឡោមបដិឡោមមិនស្របតាមហ្នឹងអនុឡោមវាបដោយតាមអនុហ្នឹងឯងលោកគ្រូហ៎ប៉ុណ្ណឹងគាត់អាចសរេទៅចេះវិញគ្រូសរេហ៎គាត់អាចសរេថាដល់ពេលគាត់ស្របតាមគាត់ថាអនុឡោមដល់ពេលមិនស្របគាត់អនុឡោមអេយ៉ាមានហើយទេឥឡូវជួយស្ដាប់គ្នាមើលលោកកណានិយាយប៉ុណ្ណឹងមិនដែរស្ដាប់បានហើយនោះបាន
អ្នកដែលយល់រឿងអៈនឹងអៈដែលប្រែថាមិនហើយនឹងអៈអីផ្សេងទៀតកុំប្រកាន់ថាមិនទាំងអស់ណាយល់ហើយណាគួរតែយល់ចឹងណាហ្នឹងហើយ